ច្បាប់តើគឺជាអ្វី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 បាទជំរាបសួរថ្ងៃនេះយើងបន្តនៅការសិក្សាស្វែងយល់នៅច្បាប់ស្តីពីការងារយើងចូលដល់ជំពូកទី15ជំពូកទី15នេះនិយាយអំពីគណៈកម្មការប្រឹក្សាការងារអញ្ចឹងថាតើគណៈប្រឹក្សាការងារជានរណាហើយនរណាខ្លះត្រូវបានប្រកាសតែងតាំងជារៀងរាល់ឆ្នាំឬក៏ជារៀងរាល់ដែលមានគោលដៅក្នុងការអសន្តិសុខការងារកើតឡើងនៅក្នុងប្រទេសអញ្ចឹងថ្ងៃនេះយើងសិក្សាលម្អិតនៅច្បាប់ស្តីពីការងារដែលទាក់ទងទៅនឹងគណៈប្រឹក្សាការងាររីឯលិខិតបទកថាកតេយ្យផ្សេងៗទៀតទាក់ទងទៅនឹងគណៈកម្មការប្រឹក្សាការងារខ្ញុំនឹងលើកជូននៅកម្មវិធីលើកក្រោយយើងចូលទៅមាត្រា351ត្រូវបង្កើតគណៈកម្មការប្រឹក្សាការងារមួយនៅអមក្រសួងទទួលបន្ទុកវិស័យការងារគណៈកម្មការនេះរួមមានត្រីទី1រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារឬតំណាងជាប្រធានត្រីទី2តំណាងមួយចំនួននៃក្រសួងពាក់ព័ន្ធត្រីទី3ចំនួនស្មើគ្នានៃតំណាងអង្គការសហជីពកម្មករនយោជិតដែលមានភាពជាតំណាងជាងគេបំផុតក្នុងថ្នាក់ជាតិនិងតំណាងអង្គការនយោជកដែលមានភាពជាតំណាងជាងគេបំផុតនៅក្នុងថ្នាក់ជាតិគណៈកម្មការនេះត្រូវបោះឆ្នោតជ្រើសរើសអនុប្រធាន2រូបដែលម្នាក់ជាតំណាងនៃអង្គការកម្មករនយោជិតនិងម្នាក់ទៀតជាតំណាងអង្គការនយោជកមាត្រា352សមាជិកភាពនិងការប្រព្រឹត្តទៅនៃគណៈប្រឹក្សាការងារត្រូវកំណត់ដោយអនុក្រឹត្យមាត្រា353គណៈកម្មការប្រឹក្សាការងារត្រូវរួមប្រជុំ2ដងយ៉ាងតិចក្នុងមួយឆ្នាំប៉ុន្តែរដ្ឋមន្ត្រីទទួលបន្ទុកវិស័យការងារអាចកោះប្រជុំគណៈកម្មការនេះបានគ្រប់ពេលវេលាទៅតាមការយល់ឃើញរបស់ខ្លួនឬទៅតាមសំណើរបស់អនុប្រធានណាមួយប្រធានគណៈកម្មការប្រឹក្សាការងារជាអ្នកកំណត់របៀបវិរៈនៃសម័យប្រជុំនីមួយៗរបស់គណៈកម្មការប្រឹក្សានេះបន្ទាប់ពីបានពិគ្រោះយោបល់ជាមួយអនុប្រធានទាំងពីរមាត្រា354គណៈកម្មការប្រឹក្សាការងារត្រូវមានលេខាធិការដ្ឋានអចិន្ត្រៃយ៍មួយដែលរ៉ាប់រងដោយក្រសួងទទួលបន្ទុកវិស័យការងារមាត្រា355បើមានសេចក្តីសុំពីប្រធានឬអនុប្រធានណាមួយនៃគណៈកម្មការមន្ត្រីដែលមានគុណសម្បត្តិគ្រប់គ្រាន់ឬវរៈជនណាដែលមានសមត្ថភាពជាអាចបញ្ហាសេដ្ឋកិច្ចបញ្ហាវិទ្យាសាស្ត្របញ្ហាសង្គមគិច្ចឬវប្បធម៌អាចនឹងអញ្ជើញចូលមកប្រជុំក្នុងគណៈកម្មការនេះដើម្បីផ្ដល់យោបល់ផ្សេងៗបានមាត្រា356តំណែងសមាជិកនៃគណៈកម្មការប្រឹក្សាការងារមិនត្រូវបានទទួលប្រាក់បៀវត្សទេនយោជកដែលមានកម្មករនយោជិតជាសមាជិកនៃគណៈកម្មការប្រឹក្សាការងារត្រូវទុកពេលចាំបាច់ឲ្យជននេះបានចូលទៅក្នុងការប្រជុំផ្សេងៗផងពេលប្រជុំនេះត្រូវគិតឈ្នួលឲ្យដូចពេលធ្វើការធម្មតាហើយត្រូវទុកជាបានធ្វើការធម្មតាក្នុងការគិតគូរអំពីអតីតភាពនិងសិទ្ធិឈប់សម្រាកផ្សេងៗកម្មករនយោជិតដែលទទួលតំណែងជាសមាជិកគណៈកម្មការប្រឹក្សាការងារ
ត្រូវបានទទួលនៅការការពារដូចគ្នាទៅនឹងប្រតិភូសហជីពឬអ្នកតំណាងសហជីពដោយដែលបានចែងក្នុងច្បាប់ស្តីពីការងារនេះមាត្រា357គណៈកម្មការប្រឹក្សាការងារមានបេសកកម្មជាអាចសិក្សាស្រាវជ្រាវរាល់បញ្ហាដែលទាក់ទងទៅនឹងការងារមុខរបរនៃកម្មករនយោជិតប្រាក់ឈ្នួលការអប់រំវិជ្ជាជីវៈចលនាកម្លាំងពលកម្មក្នុងប្រទេសនិងទេសន្តរប្រវេសន៍ការរៀបចំឲ្យរឹតតែប្រសើរឡើងនៅលក្ខខណ្ឌខាងសម្ភារៈនិងខាងស្មារតីនៃកម្មករនយោជិតហើយនិងបញ្ហាអនាម័យនិងសន្តិសុខការងារគណៈកម្មការប្រឹក្សាការងារមានភារកិច្ចជាអាចដូចតទៅត្រេទី1លើកយោបល់ណែនាំអំពីអត្រាបៀវត្សអបបរមាដែលត្រូវធានាត្រេទី2ផ្ដល់យោបល់ជាមុនដើម្បីពង្រីកដែនអនុវត្តអនុសញ្ញារួមឬក្នុងករណីដែលគ្មានអនុសញ្ញារួមទេផ្ដល់យោបល់ជាយថាហេតុជាមុនចំពោះបទបញ្ជានៃលក្ខខណ្ឌមុខរបរនៅក្នុងវិជ្ជាជីវៈមួយឬនៅក្នុងវិស័យសកម្មភាពណាមួយជាក់លាក់មាត្រា358រាល់ការចូលរួមរបស់ប្រជាណាចក្រកម្ពុជានៅក្នុងសកម្មភាពទាំងឡាយរបស់អង្គការអន្តរជាតិខាងការងារត្រូវតែពិគ្រោះយោបល់ជាមួយតំណាងនយោជកឬតំណាងកម្មករនយោជិតដែលជាសមាជិករបស់គណៈកម្មការប្រឹក្សាការងារបាទអញ្ចឹងជំពូកទី15ដែលនិយាយអំពីគណៈកម្មការប្រឹក្សាការងារមានទាំងអស់8មាត្រាតែប៉ុណ្ណេះសូមលោកអ្នករងចាំសិក្សានៅជំពូកទី16ដែលនិយាយអំពីទោសបញ្ញត្តិនៅកម្មវិធីលើកក្រោយសូមអរគុណសូមជម្រាបលា Thank you for watching the Kahoukmes channel. Please like, subscribe and share to all your friends. Goodbye. See you soon.